ប្រិមត្តទុតិយជនគឺករណីគ្រោះថ្នាក់ចរាចរណ៍បាទគឺរថយន្ត Highlander បាទជារថយន្តបង្កហើយក៏បានបុកជាមួយនឹងរថយន្តមួយគ្រឿងទៀតបាទបណ្ដាលឲ្យរងការខូចខាតហើយរថយន្តបង្កនេះក៏បានបើករថបាទហើយចេញពីចំណុចតាមបណ្ដោយផ្លូវនេះក៏បានមកដល់បណ្ដោយផ្លូវ2011នេះបាទក្នុងការរងគ្រោះនេះគឺខ្ទេចនៃរថយន្តបង្កនេះបាទលោកអ្នកគឺជារថយន្ត Highlanderបាទតាមការបញ្ជាក់នេះគឺគាត់នោះគឺម្ចាស់រថយន្តនេះគឺគាត់ដោះអាវខាងលើនោះបាទទិញខោខ្លីដោះអាវហ្នឹងបាទហើយនេះគឺជាផ្លាកលេខបាទអានេះផ្លាកលេខរថយន្ត Highlander ហ្នឹងបងណាបាទហើយគឺផ្លាកលេខរថយន្ត Highlander ហ្នឹងតោះគឺភ្នំពេញបាទ 2AQ 79និង59ភ្នំពេញ 2AQ 79និង50មកតាមវិសាជុំវិញមកអូគាត់អត់ព្រមឈប់ទេណាបងណាបាទប្រិមត្តទុតិយជនគឺគាត់បុកតាំងពីផ្សារនិមិត្តមកឡានមកអីគេផ្សារជុកមាសអាឡុងរងរវើឡានមកអើរងរវើបុកឡើងបៃបុកវិញក្រោយឡើងបៃទៅបើកមករួយទៅនោះអូយបាទបាទបុកវិញហើយបើករបៀបមិនទៅបុកវិញហ្នឹងឯងទូចហ្នឹងឯងដោះអាវាបើកតែឯងហ្នឹងបើកតែឯងអុយមិនបានទៅបាទខ្ញុំមកដែរតែខ្ញុំជិះម៉ូតូបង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 ដេញដេញមកពីដងដែរជិះម៉ូតូតែអង្គយ៉ាតែខ្ញុំខ្ញុំជិះដៃម៉ូតូអង្គយ៉ាទៀតអេសែបាទបាទឃើញភ្លាមភ្លាមហ្មងតើបងតាអត់ព្រមឈប់ទេម្ចាស់រថយន្តចុះចុះ supply រហូត supply លក់មករហូតម្ចាស់រថយន្តហើយដែរអត់ព្រមឈប់ផងអត់ឈប់ទេតែ supply នឹងវាលន់វាជក់អូស្អប់បាទបាទបងបាទអូបាទបាទនេះប្រិមិត្តគឺជារថយន្ត Highlander បាទទៅលេងរួចទេបាទបើកទៅមុខលេងរួចហើយណាអេតាប៉ិតសមត្ថកិច្ចគាត់កាក់បានណាអូកាក់ហើយបើបុកម៉ូតូទៀតអូបាទប្រិមិត្តបាទនេះគឺជាហេតុការណ៍នៃគ្រោះថ្នាក់អចរាចរណ៍បាទសមត្ថកិច្ចម៉ូតូសមត្ថកិច្ចមែនបងអូសមត្ថកិច្ចកាក់ហើយបើបុកសមត្ថកិច្ចទៀតបាទអឺឡើងកលិតម៉ូតូសមត្ថកិច្ចបាទបាយកាត់តប៊ូខាងមុខហើយបាទនេះតំណាងដែរបាទបាទមានតែគាត់ដឹងហេតុការណ៍ហ្នឹងហើយគាត់អត់ព្រមឈប់ទេបាទគាត់ព្យាយាមបើកបន្តមកមុខរហូតតាំងពីសាឈុកមាសមកគឺឆ្ងាយដែរបាទប្រិមិត្តចម្ងាយនេះគឺរៀងឆ្ងាយដែរបាទហើយឥឡូវនេះគឺស្ថានភាពដូចឲ្យលោកអ្នកបានឃើញចឹងបាទមែនទេមែនទេឡានទៅមុខអត់រួយផងបាទនេះគឺសភាពនៃហេតុការណ៍នៃគ្រោះថ្នាក់អចរាចរណ៍នេះបាទអញ្ចឹងបាទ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 ប្រិមត្តទុតិយជនមិនបង្កឲ្យមានអ្នករបួសទេបាទប៉ុន្តែអ្វីដែលសំខាន់នោះគឺគាត់ថិតនៅក្នុងស្ថានភាពមួយដូចមិនដឹងថាគាត់ដោះស្រាយនឹងការទទួលខុសត្រូវយ៉ាងម៉េចបាទហើយប្រហែលជាទំនងស្វឹងឬមួយក៏យ៉ាងម៉េចទេបាទប្រិមត្តតែកំពុងតែទស្សនានៃការផ្សាយបន្តផ្ទាល់បាទពី page របស់ For View បាទកម្មវិធីការផ្សាយបន្តផ្ទាល់នេះយើងមានម្ចាស់សហការឧបត្ថម្ភបាទធំដោយក្រុមហ៊ុន Speedpay វាលុយដែលជាបណ្ដាញក្រុមហ៊ុនវាលុយបាទទូទាំងប្រទេសបាទហ៎តើទៅចាំទៅតិចទៅតើអនសតទៅផងនោះអត់ចាំតិចទៅស្បនេះមកបងបាទប្រិមត្តទូទាំងជនបាទឥឡូវនេះគឺយើងតែមើលរថយន្ត Range Rover ដែលរងការខូចខាតដែរគឺខ្ទេចនៅនឹងកន្លែងនេះផ្ទាល់តែម្ដងហើយម្ចាស់រថយន្តបង្កនេះគាត់ក៏បានត្រូវបានសមត្ថកិច្ចធ្វើការពាក់ចាប់បានហើយបាទចាំមើលការដោះស្រាយយ៉ាងណាបន្តទៀតណោះអរគុណបាទខ្ញុំទៅកន្លែងរែងតើទៅទៅដែរបាទទៅដែរបាទទេហីទៅម្ចាស់ឡានរែងមកទៅម្ចាស់ឡានហេលីដឺ
ាប់ប្រិមត្តឥឡូវយើងទៅមើលរាំងរ៉ូវើដែលរងការខូចខាតធ្ងន់ធ្ងរនៅពេលដែលរថយន្ត Highlander នេះគឺបានបើកបុកបាទយ៉ាងពេញទំហឹងបាទបណ្ដាលឲ្យរងការខូចខាតខ្លាំងមែនទេបាទហើយរថយន្តបកនោះក៏បានបើករត់ទាំងជាប់ចង្ក្លេហើយសមត្ថកិច្ចទិញនេះក៏បានធ្វើឲ្យបាទខូចខាតនៅម៉ូតូសមត្ថកិច្ចសម្បើមកនេះទៀតបាទឥឡូវយើងទៅមើលស្ថានភាពជាបន្តទៀតផងដែរបាទនៅទីតាំងបាទបើករត់មកឆ្ងាយដែរបាទហើយលឺជាប់ចង្ក្លេទៀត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 លោបាទបាទទីតាំងនេះគឺឆ្ងាយណាស់បាទឆ្ងាយឆ្ងាយដាច់អាឡ័យបាទគឺនៅបាត់ដុំផ្លូវ2010មានប្រហែលបាទគួរអូនចូលឡាយចលនាទីតាំងនេះក៏មានទីលានទីតាំងខ្ញុំចេះហើយបាទចាប់ជួបព្រឹកបងបាទតាមមែនតាំងមែនអូបាទប្រិមត្តនេះគឺជារថយន្ត Range Rover សេរីទីមើលដែរបាទត្រូវបានគាត់មកបុកចំពីក្រោយហ្មងណាប្រិមត្តទីតានិជនបាទឥឡូវមើលបុកនេះមកអូឡើងខ្ទេចពីក្រោយហ្មងឥឡូវក៏អាចគេអាចអូធ្លាក់ខូចខាតអីខ្លះបងមកតាមបងមើលទៅបងដល់គេហេកាំងទៀតបិចកឡោអស់លានអញ្ចឹងបើអត់ទៅមុខឯងបងបើទៅហ្នឹងខ្ញុំជិះម៉ូតូដូចដេញវាភ្លាមភ្លាមហ្នឹងអត់ព្រមឈប់ឲ្យបងឯងអត់ឈប់ឯងជិះម៉ូតូដេញវាទៀតមានតែគាត់ដឹងដែរឬមកក៏មិនបើរត់ដល់ហ្នឹងគេបាទឡើងម៉ូតូដូចដេញវាមែនវត់ដេញវាទៅវត្តឯងអូឡើងទៅដូចឯងបងបើកបងបើកលឿនអត់ទេមិញមើលរបៀបខ្ញុំមើលមើលបើកបើកកំមើតម្ងន់ខ្ញុំនេះណាបាទបាទបងបាទអូអញ្ចឹងអ្នកបុកពីក្រោយខ្ញុំលឿនខ្លាំងណាបងឥឡូវមើលផ្លូវខ្ញុំបើកណាបាទបាទបងបាទបាទបាទបងបាទផ្លូវខ្ញុំនិយាយហឺបាទគឺពីក្រោយមកទំហឹងហ្មងបាទឥឡូវនេះគឺគាត់បានបញ្ជាក់ប្រាប់ហើយថារថយន្តរបស់គាត់គឺឡើងកាំងហើយទៅមុខលេរួចហើយបាទគឺបើកអត់កើតទៀតទេអញ្ចឹងនេះគឺបាទបាទខាងផេកបងផ្សាយផ្ទាល់បាទបាទឃើញសសធៀបនៃរថយន្ត Range Rover នេះគឺបានការបញ្ជាក់ពីម្ចាស់រថយន្តនេះគឺគាត់បើកបុកពីក្រោយហើយគឺអត់ព្រមឈប់ដោះស្រាយទេបាទគឺព្យាយាមបើកចេញពីកន្លែងកើតហេតុរហូតទៅដល់ម្ចាស់រថយន្តម៉ាក Range Rover នេះគឺដេញបាទបាទដេញតាមរហូតទៅដល់ហួសផ្លូវទាភ្លើងហើយរថយន្តនេះគឺផ្លាក់លេខភ្នំពេញ2819 98បាទហឺបាទស្ថានភាពម្នាក់ម្ចាស់ Highlander នេះគឺគាត់សង្វឹងបាទក្មេងបើក្នុងស្ថានភាពដូចដោះអាវដោះអីមិនទេបាទឥឡូវគឺអូបោកឡើងបិចបាទបាទបោកឡើងបិចលើមីក្រូទៅឈាមទៅបងទៅវិញស្នាមទៅគាក់ហ្នឹងបិចឡើងបុកកឡោបឹងទៅបាទប្រិមត្តទុតិយជនឥឡូវនេះគឺរជនត្រូវជាប់សមត្ថកិច្ចគាត់កាក់បានហើយបាទហើយក៏អត់ត្រូវបានធ្វើការដោះស្រាយបន្តទៀតសម្រាប់បងម្ចាស់រថយន្តបងសម្រាប់ការដោះស្រាយមិនដែរបងសម្រាប់បងតោះឥឡូវយើងឡានយើងបែកខ្ទេចអស់ហើយយើងអត់ទៅមកដល់ការធ្វើមិនបាទបាទបាទហើយចង់សំណងអីមិនដែរបងសម្រាប់ការធ្វើហ្នឹងបាទតាងនេះឥឡូវចេះបងខ្ញុំបាទបាទប្រិមត្តទូតនិជនបាទយើងពិបាកក្នុងការរៀបរាល់ឥឡូវទុកភីគីឲ្យគាត់ទៅជ័យគ្នាសិនទាំងសងខាងសិនដើម្បីរកដំណោះស្រាយនឹងបញ្ហា
កំប្រើកំប្រើធ្វើរឿងហ្នឹងណាចាំនេះតាមតោទៅទៅដែរណាបាទគឺកៀងរយន្តរបស់គាត់គឺដឹងមកចេះរយន្តទំនើបបារេង Rover ឥឡូវនេះគឺភីគីទាំងសងខាងកំពុងធ្វើការសម្រាប់សម្រួលនឹងការចរចាគ្នាសិនណាសម្រាប់ការចរចាយ៉ាងណាយើងចាំមើលបន្តបន្ថែមទៀតជំវិញជាមួយនឹងកណីខាងលើនេះបង្កឲ្យមានការភ្ញាក់ផ្អើលខ្លាំងមែនទែនតាមបន្តផ្លូវ2011នេះបាទរវាងរយន្ត Highlander បើកបោដោយបរិសុទ្ធវាក្មេងម្នាក់ដោះអាវគាត់បានមកបើកបុកពីក្រោយរយន្ត Range Rover ពេញចំភឹងបណ្ដាលរយន្ត Rover នឹងគឺខូចបាទបើកបោទៅមុខលេខរួចហើយរយន្តបង្កក៏បានព្យាយាមបើកបន្តដំណើរលបឿនរបស់គាត់ទៅមុខទៀតបាទរហូតដល់បានប្រជាពលរដ្ឋក៏ដូចជាម្ចាស់រថយន្តនឹងជិះម៉ូតូឌុបដេញកាក់តាមទៅទៀតរហូតដល់បានឈប់នៅឯម្ដុំផ្លូវអាទិភ្លើងបាទទំនើបណាស់បងបាទខ្ញុំអត់ដឹងដែរបងអធិស្ស្រ័យព្រោះគាត់ប្រាប់ថាអញ្ចឹងខ្ញុំគាត់ប្រាប់ថាឡានរបស់គាត់គឺគាំងគឺធម្មតាគីឡូប៉ះទៅលើប្រព័ន្ធអីមួយខ្ញុំក៏មិនច្បាស់ដែរព្រោះគាត់ប្រាប់ថាឡានរបស់គាត់គឺគាំងបាទគេគឺធ្វើដំណើរទៅមុខឲ្យហួយគាត់ក៏ឈប់រថយន្តរបស់គាត់គឺជិះម៉ូតូឌុបដេញតាមរហូតដល់បានស្កាក់បានជួបជាមួយនឹងសមត្ថកិច្ចនៅឯពោះផ្លូវអាទិភ្លើងនេះបន្តិចណា2011នេះបន្តិចតែត្រូវបានឃាត់ហើយឥឡូវនេះគឺភាគីទាំងសងខាងកំពុងតែធ្វើការសម្រោះសម្រួលនឹងការចរចាគ្នាសិនថាតើយ៉ាងម៉េចឬមួយក៏មានការកំឲ្យរំខានទៅដល់សមត្ថកិច្ចទាំងមួយអូសទៅដល់កន្លែងខណ្ឌឬមួយក៏ក្រុងនឹងការដោះស្រាយគឺព្យាយាមចរចាគ្នាសិនបាទគាត់នឹងមានសំណងអីយ៉ាងណាជូនទៅកាន់ភាគីខាងម្ចាស់ Range Rover អីយ៉ាងណាណាបាទបាទតែមិនគិតមិនចេញទេបាទប្រិមត្តទូទនជនអីចាំមើលផងបាទប្រិមត្តយើងនឹងធ្វើការតាមដានអូខេបងប្រុសអរគុណសម្រាប់ព័ត៌មានទាំងអស់បាទអរគុណច្រើនប្រិមត្តដែលកំពុងទទួលស្នាការផ្សាយបន្តផ្ទាល់បាទពីភេករបស់ Fox News បាទសូមបាទប្រចាំការផ្សាយវត្តមានមកជាមួយបងប្អូនអរគុណសូមជម្រាបលាប្រិមត្តទៅប៉ុណ្ណឹងហើយក៏ព័ត៌មានលំក្រោយលំអិតជូនទៅធ្វើការផ្សាយជូនទៅកាន់ប្រិមត្តនៅលើគេហទំព័រ Fox News Media របស់យើងបន្តទៀតអរគុណសូមជម្រាបលា